ឥឡូវនេះគឺយើងចូលមកដល់រឿងថ្មីមួយទៀតបាទគឺរឿងមេគយខេត្តតាកែវគឺនឹងបទបញ្ជារបស់លោកគុនយឹមអគ្គនាយកគយនឹងរដ្ឋកោបាទដែលគាត់អនុញ្ញាតឲ្យនាំចូលនៅកាកសំណល់ផ្សេងៗពីប្រទេសវៀតណាមបាទមេគយខេត្តតាកែវផ្គើនឹងបទបញ្ជារបស់លោកគុនយឹមប្រតិភូរដ្ឋាភិបាលទទួលបន្ទុកអគ្គនាយកឋានគយនឹងរដ្ឋកោសូមអធិស្ឋានកម្ពុជាដែលបានចេញបទបញ្ជាហាមឃាត់មិនអនុញ្ញាតឲ្យនាំចូលនៅកាកសំណល់ចូលមកកម្ពុជាបាទសេចក្តីរាយការណ៍បែបទាំងថានៅខេត្តតាកែវកាកសំណល់ពីប្រទេសវៀតណាមហូរចូលកម្ពុជាតាមច្រកជាតិអន្តរជាតិភ្នំដិនជាមួយនឹងទំនិញកិច្ចពន្ធជាច្រើនប្រភេទផងដែរដោយឡែករឿងនាំចូលកាកសំណល់គឺមានថៅកែឈ្មោះចៃពៅជាអ្នកនាំចូលកាកសំណល់ប៉ុន្តែដោយមានលោកជ្រឹងឆាយដែលមានតួនាទីជានាយរងការិយាល័យនគរបាលអន្តរប្រវេសន៍ច្រកភ្នំដិនជាអ្នកចេញមុខរត់ការនិងជាអ្នកដែលមានរថយន្តសម្រាប់ដឹកស៊ីឈ្នួលជញ្ជូនកាកសំណល់ទាំងនោះលោកជ្រឹងឆាយបានប្រើរថយន្តប្រភេទ G-Duc ផ្លូវ4និងផ្លូវ5ធ្វើជាមធ្យោបាយក្នុងការដឹកកាកសំណល់បាទកាកសំណល់គឺកំប៉ុងអេតចាយបាទនាំពីទឹកដីវៀតណាមឆ្លងកាត់ច្រកអន្តរជាតិភ្នំដិនបន្ទាប់មកនគរបាលអន្តរប្រវេសន៍បើកច្រកនិងមានការខុបខិតគ្នាជាមួយនឹងប្រធានការឡាយកយនឹងរដ្ឋកោច្រកអន្តរជាតិភ្នំដិនគឺលោកខៀវសាមេតបាទក្នុងមួយថ្ងៃលោកជ្រឹងឆាយនាយរងការឡាយនគរបាលអន្តរប្រវេសន៍ច្រកនេះបាននាំចូលកាកសំណល់ស៊ីឈ្នួលដឹកឲ្យចែពៅក្នុងមួយថ្ងៃពី60តោនទៅ120តោនឬពី2រថយន្តទៅ4រថយន្ត G-Duc លោកជើងឆាយគាត់ចេញមុខធានារត់ការយកប្រាក់ឲ្យសមាជិកពាក់ព័ន្ធបាទជាមេកយច្រកនេះតែម្ដងទាំងថ្លៃបាយដឹកថ្លៃរត់ការផ្សេងៗបាទគឺថាតម្លៃពីម្ចាស់កាកសំណល់ចែពៅក្នុងមួយតោនតម្លៃ80ដុល្លារដោយធានានាំពីវៀតណាមឆ្លងកាត់ច្រកអន្តរជាតិភ្នំដិនដឹកជញ្ជូនទៅដល់គោដៅរាជធានីភ្នំពេញកន្លែងទៅបាទកន្លងមកលោកឧត្តមសេនីយ៍ទូសុកសំណាងស្នងការនគរបាលខេត្តតាកែវបានបញ្ជាឲ្យកម្លាំងចាប់រថយន្តដឹកកាកសំណល់នេះប៉ុន្តែបានដោះលែងវិញបន្ទាប់ពីមានការចរចាក្នុងតម្លៃណាមួយគឺថាអ្នកសារព័ត៌មានមិនដឹងទេប៉ុន្តែចាប់ហើយដោះលែងវិញបាទបច្ចុប្បន្នច្រកអន្តរជាតិភ្នំដិនលោកខៀវសាមេតជាមេកយលោកជ្រឹងឆាយខុបខិតគ្នានាំកាកសំណល់ចូលដោយធូររលុងនិងអនាធិបតេយ្យបំផុតពាក់ព័ន្ធនឹងករណីនេះទូទាស់ធានអឹមមិនអាចសុំការបំភ្លឺពីលោកខៀវសាមេតប្រធានការឡាយកយនឹងរដ្ឋកោច្រកអន្តរជាតិភ្នំដិននិងលោកជ្រឹងឆាយនាយរងការឡាយនគរបាលតាវេសបានទេបាទសូមរំលឹកថាលោកគុនយឹមអគ្គនាយកនិងអគ្គនាយកកយនឹងរដ្ឋកោកម្ពុជាកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2013បានចេញលិខិតលេខ1558/18អករណែនាំទៅកាន់លោកស្រីប្រធាននាយកដ្ឋានសាខានិងការិយាល័យនឹងរដ្ឋកោត្រូវពង្រឹងការពិនិត្យនិងទប់ស្កាត់ការនាំចូលកាកសំណល់ផ្លាស្ទិកកាកសំណល់ផ្សេងៗគ្រប់ប្រភេទលោកគុនយឹមបានណែនាំបែបនេះដោយយោងទៅតាមចំណាដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចុះថ្ងៃទី17ខែមីនាឆ្នាំ2015លើលិខិតលេខ1408សហវចុះថ្ងៃទី11ខែមីនាឆ្នាំ2015របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងអនុក្រឹត្យលេខ36អនុក្របកចុះថ្ងៃទី27ខែមេសាឆ្នាំ1999ស្ដីពីការគ្រប់គ្រងកាកសំណល់រឹងលិខិតលេខ380អកោរចុះថ្ងៃទី23ខែមីនាឆ្នាំ2015របស់អគ្គនាយកដ្ឋានកយនឹងរដ្ឋកោកម្ពុជាបាទទោះបីជាមានការណែនាំនិងមានការអនុក្រឹត្យយ៉ាងណាក៏ដោយក៏មន្ត្រីកយនៅទីនោះជាពិសេសលោកខៀវសាមេតតែម្ដងហើយនឹងលោកជ្រឹងឆាយនៅតែបំពេញបាទនាំមិនត្រឹមតែបំពេញទេគឺថាលោកជើងឆាយបែរជានាំបាទជាអ្នករត់ការទៅឲ្យឈ្មួញដែលនាំចូលនោះឈ្មោះចៃពៅនេះទៅវិញបាទនេះគឺជាករណីមួយដែលខាងក
ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុត្រូវតែមើលហើយបាទព្រោះថាកាកសំណល់ទាំងអស់នោះគឺយើងមិនអាចនាំចូលទេប៉ុន្តែបែរជាចែកពៅនោះគាត់នាំចូលបានតាមពើចិត្តដោយថាមានលោកជ្រឹងឆាយជាអ្នកសម្របសម្រួលហើយលោកខៀវសមេតជាមេកូនៅទីនោះជាអ្នកបិទភ្នែកបាទអញ្ចឹងការបិទភ្នែកបិទច្រមុះនេះគេដឹងថាអាចទទួលបានផលប្រយោជន៍បាទប្រសិនបើលោកខៀវសមេតមិនទទួលផលប្រយោជន៍ទេគេជឿថាមិនអាចនៅស្ងៀមនោះទេបាទហើយជាពិសេសកន្លងមកចែកពៅនេះក៏ធ្លាប់ត្រូវបាននគរបាលខេត្តបាទចាប់ដែរបាទចាប់នៅកាកសំណល់ទាំងអស់នោះប៉ុន្តែក្រោយមកមានការចរចាគ្នាសម្របសម្រួលដោយវិធីណាមួយនោះក៏គេមិនដឹងដែរបាទស្រាប់តែឃើញរថយន្តនោះបើកត្រឡប់មកភ្នំពេញវិញបាត់បាទអញ្ចឹងកាកសំណល់ទាំងអស់នោះគេដឹងថាអាចយកទៅប្រទេសថៃនិងទៅប្រទេសចិនបាទគឺថាមានតម្លៃណាស់បាទដែកអេចាយដែកអីហ្នឹងបាទនឹងសិតជាគ្រឿងកាកសំណល់ទាំងអស់ដូច្នេះរឿងកាកសំណល់កាកអីនេះជារឿងបញ្ហាមួយប៉ុន្តែរឿងមួយទៀតគឺតំណែងកិច្ចពុនឬក៏តំណែងដែលបងពុនមិនគ្រប់ក៏មានហោហាយដែរបាទអញ្ចឹងសូមឲ្យលោកមេកុយនៅទីនោះមេត្តារឹតបន្តឹងដើម្បីចំណូលពុនជូនជាតិផងបាទសូមគិតរឿងយកលុយដាក់ហោប៉ៅពេកវាមិនល្អនោះទេបាទនេះគឺជាការរិះគន់របស់ក្រមប្រជាពលរដ្ឋនៅទីនោះដែលបានផ្ដល់ព័ត៌មានមកកាន់កម្មវិធីកំណត់រះបាទអញ្ចឹងទោះបីជាព័ត៌មាននេះពិតឬមិនពិតក្នុងកម្រិតណាប្រសិនបើលោកតាពីនេះបាទបានឮបានមើលហើយមេត្តាអាចធ្វើការបកស្រាយមកកាន់ស្ថានីយ៍ទូរទស្សន៍ TNM នៅពេលណាក៏បានដែរបាទយើងខ្ញុំនឹងទទួលស្វាគមន៍ដោយញញឹមដោយរីករាយបាទក្នុងន័យរិះគន់ដើម្បីស្ថាបនាដើម្បីឆ្លើយតបដើម្បីស្ថាបនាឆ្លើយតបដើម្បីឲ្យសាធារណជនអស់កង្វល់បាទថាតើមូលហេតុអីបានជាលោកនៅតែបន្តឲ្យឈ្មោះនាំកាកសំណល់ចូលមកហើយថាមូលហេតុអីបានជាក្រមប្រជាពលរដ្ឋនៅតែរិះគន់ថាការនាំចូលតំណែងផ្សេងៗនោះមានភាពបង្ពង់មិនគ្រប់ឬក៏យ៉ាងណានោះបាទអញ្ចឹងក្នុងនាមលោកជាកយនៅទីនោះលោកមានតួនាទីក្នុងការរឹតបន្តឹងដើម្បីប្រមូលពន្ធជូតរត់បាទកុំធ្វើឲ្យអគ្គនាយកកយអស់សង្ឃឹមបាទព្រោះថាយុទ្ធនាការកាលពីមុននោះឃើញថាមន្ត្រីកយរបស់យើងអ្នកខិតខំណាស់ប្រមូលពន្ធបាន 100% ប៉ុន្តែឥឡូវនេះដាក់ហាក់បីដូចជាប៉ក់ល្វើយវិញបាទប៉ុន្តែអាប៉ក់ល្វើយនេះមិនមែនប៉ក់ល្វើយផ្នែកប្រមូលពន្ធទេគឺថានៅតែប្រមូលដដែលប៉ុន្តែហូរចូលកប៉ៅឯកជនវាច្រើនបាទរីឯចូលរដ្ឋនោះវាតិចទៅវិញបាទអញ្ចឹងសង្ឃឹមថាអស់លោកលោកស្រីដែលជាមន្ត្រីគយទាំងអស់បាទមេត្តាគិតគូរឡើងវិញហើយក៏សូមផ្ដាំទៅតាមមន្ត្រីកម្មគ្រប់គ្រងដែរបាទមេត្តាធ្វើយ៉ាងណាពិនិត្យលើចំណីអាហារដែលមុននឹងនាំចូលបាទឲ្យមានគុណភាពផងបាទគ្រឿងហូបចុកនឹងបច្ចុប្បន្នគឺថាមានហូរចូលច្រើនណាស់តំណែងខ្លះហួសកាលបរិច្ឆេទក៏មានតំណែងខ្លះអត់មានលាយទៅដោយជាតិគីមីច្រើនបាទហើយដែលចាប់បានគឺមកចាប់បាននៅកណ្ដាលភ្នំពេញនេះវិញទេបាទរីឯអស់លោកដែលនៅតាមច្រកទ្វារអន្តរជាតិនីមួយៗមិនចាប់សោះបាទមិនដឹងជាអស់លោកយកភ្នែកទៅទុកណាឬអស់លោកនិយាយត្រូវមួយឈ្មោះមិនធានអឹមមិនដឹងទេប៉ុន្តែធានអឹមឃើញជាក់ស្ដែងអញ្ចឹងកន្លងមកគឺថាប៉ូលិសសេដ្ឋកិច្ចនៅក្រុងភ្នំពេញជាអ្នកចាប់ទៅវិញមន្ត្រីគយនៅក្នុងភ្នំពេញជាអ្នកចាប់ទៅវិញមន្ត្រីកម្មគ្រប់គ្រងក្រុងភ្នំពេញជាអ្នកចាប់ទៅវិញបាទរីឯអស់លោកដែលនៅតាមបន្ទាត់ព្រំដែនទាំងអស់អត់ធ្វើការទេបាទនេះគឺជារឿងមួយដែលអស់លោកត្រូវតែពិចារណាឡើងវិញទាំងអស់គ្នាព្រោះថាបញ្ហាចំណីអាហារបញ្ហាអីផ្សេងៗគឺជាប៉ះពាល់ដល់សុខភាពបាទអញ្ចឹងត្រូវតែគិតគូរមែនទែនបាទរឿងលុយអ្នកណាក៏ចង់បានដែរប៉ុន្តែកុំចង់បានហួសហេតុពេកបាទត្រូវគិតពីសុខភាពហើយត្រូវគិតពីបញ្ហានាំរកពុនចូលរដ្ឋផងដែរព្រោះថាមន្ត្រីរាជការទាំងអស់ត្រូវពឹងពាក់លើពុននឹងឯងបាទហើយការធ្វើផ្លូវការជួសជុលស្អីផ្សេងផ្សេងក៏ត្រូវការលើការប្រមូលពុននេះឯងបាទដូច្នេះសូមអស់លោកលោកស្រីទាំងអស់មេត្តាគិតគូរឡើងវិញកុំនាំគ្នាយកលុយដាក់អបាយច្រើនពេកបាទកុំឲ្យគេរិះគន់ថាមន្ត្រីគយមួយណាក៏មិនដាច់ក្រដែរ